សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចាប់ផ្ដើមលេងហ្គេមដំបូងទាក់ទងទៅនឹង Woman iOS នេះទៅចិត្តតែលេងទៅដើម្បីបានវីដេអូយកផុសដាក់ចូលក្នុង YouTube, Facebook, TikTok ហើយនឹងបណ្ដាញសង្គមផ្សេងផ្សេងទៀតជាពិសេសហ្នឹងគឺថានៅក្នុង page តែម្ដងណាជាក់ស្ដែងការលេងហ្នឹងមិនមែនដើម្បីយកចាញ់ឈ្នះជាមួយនឹងនរណាទេក៏ប៉ុន្តែគាត់ថាលេងដើម្បីជាល្បែងកម្សាន្តដើម្បីមានវីដេអូផុសនៅក្នុង TikTok ដើម្បីបានលុយអីចឹងទៅក៏ប៉ុន្តែនៅក្នុង TikTok របស់ខ្ញុំហ្នឹងមិនទាន់រកលុយបានទេដោយសារតែយើងទើបចាប់ផ្ដើមធ្វើណាវាចឹងយើងតែលេងលេងទៅដើម្បីមានវីដេអូច្រើនឲ្យបងប្អូននឹងទស្សនាពីហ្នឹងទៅនិយាយទៅទាក់ទងទៅនឹង Womet ហ្នឹងនិយាយទៅ Womet ហ្នឹងគេលេង worldwide លេង worldwide នៅក្នុងពិភពលោកហ្នឹងប្រទេសណាគេលេងនេះសម្រាប់ជាល្បែងកម្សាន្តការអផ្សុកអញ្ចឹងទៅអ្នកខ្លះគេលេងជាគ្រប់អញ្ចឹងទៅអ្នកខ្លះគេលេងលក្ខណៈថាបែប team ណាតែសម្រាប់ខ្ញុំគឺលេងតែម្នាក់ឯងយើងគ្មានគ្រប់គ្មាន team អីគេជាស្ដែងអ្នកដែលគេមាន team គេលេងជាគ្រប់គេលេងជា team របស់គេគឺថាពួកហ្នឹងជាទូទៅដេញតែពាត់គេទេវាពាត់គេដេញពាត់គេដេញចាក់ក្បាលគេថាវាមានគ្នាច្រើនណាតែសម្រាប់យើងយើងមានតែម្នាក់ម្នាក់ឯងអញ្ចឹងយើងការពារទី1អត់ឲ្យគេពាត់បានទី1ណាកុំឲ្យគេពាត់បានទី2ការពារគេចាក់ក្បាលយើងបានយើងការពារតែប៉ុណ្ណឹងរស់ហើយជាក់ស្ដែងបើយើងអ្នកដែលលេង team និងលេងអត់ team យើងមើលដឹងព្រោះអ្នកដែលលេង team ជាទូទៅវាដេញពាត់វាមានគ្នាច្រើនអញ្ចឹងវាដេញពាត់យើងវាពាត់យើងណាវាពាត់គ្នាច្រើនអញ្ចឹងពេលដែលយើងជួបស្ថានភាពបែបហ្នឹងពេលជួបស្ថានភាពបែបហ្នឹងយើងដឹងថាគេកំពុងដេញពាត់យើងហើយអញ្ចឹងពេលដែលយើងដឹងថាគេកំពុងដេញពាត់យើងអញ្ចឹងយើងត្រូវរកមធ្យោបាយយ៉ាងណាកុំឲ្យគេពាត់បានព្រោះអ្នកដែលដេញពាត់យើងធម្មតាគេមានគ្នាច្រើនអញ្ចឹងគេអាចនឹងពាត់យើងបានប្រសិនណាបើយើងអត់ចេះការពារជាស្ដែងបើយើងការពារអត់ឲ្យគេពាត់បានយើងបិទឲ្យតែចិត្តទៅបិទជាមួយនឹងអ្នកដែលអត់មាន team ដូចគ្នាអញ្ចឹងយើងបិទឲ្យចិត្តចិត្តកុំឲ្យគេពាត់យើងបានខ្ញុំនេះកំពុងដេញពាត់គេលេងអ្នកឯងពាត់អត់បានចឹងយើងចាក់ក្បាលចឹងណាយើងពាត់គេមិនបានយើងចាក់ក្បាលគេទៅតែនិយាយទៅធម្មតាអ្នកលេងអាហ្នឹងតែតែចង់ឈ្នះគ្នាតែពេលខ្លះយើងមើលដែរស្ថានភាពថាបើគេចង់ដេញចាក់យើងបើគេចង់ដេញពាត់យើងអាហ្នឹងយើងត្រូវការពារខ្លួនយើងយើងមិនមែនចេះឲ្យគេហ្នឹងចាក់ក្បាលយើងបានយើងមិនមែនចេះតែឲ្យគេហ្នឹងពាត់យើងបានទេអញ្ចឹងយើងត្រូវការពារចេះការពារខ្លួនយើងដែរនៅក្នុង moment ហ្នឹងយើងមើលទៅស្ថានភាពមិនស្រួលគេរកពាត់យើងអញ្ចឹងយើងចាក់ក្បាលគេឲ្យចាក់គេងាប់ទៅគេលែងពាត់យើងបានហើយអាហ្នឹងគឺជាមធ្យោបាយការពារខ្លួនយើងដើម្បីកុំឲ្យគេពាត់បានដែរនឹងបើសិនជាគេគ្នាច្រើនអញ្ចឹងគេអាចពាត់យើងបានយើងមានវិធីរបស់យើងមួយទៀតដើម្បីការពារការពាត់នឹងបានគឺយើងទៅនៅតាម game zone យើងនៅតាម game zone ណាអញ្ចឹងគឺគេអាចពាត់យើងបានដែរដោយសារវាជាប់ខ្សែបន្ទាត់អញ្ចឹងពាត់អត់បានទេអើនិយាយទៅការលេងហ្នឹងវាមានតែប៉ុណ្ណឹងឯងអរគុណច្រើនសម្រាប់តាមដានវីដេអូណាខ្ញុំលេងបានតែប៉ុណ្ណឹងឯងទៅវាមានច្រើនវីដេអូផ្សេងផ្សេងច្រើនទៀតតែខ្ញុំដោយសារតាកុំឲ្យវាច្រើនពេកចឹងខ្ញុំធ្វើតែប៉ុណ្ណឹងឯងហើយជូនពរអ្នកទាំងគ្នាសុខសប្បាយហើយសង្ឃឹមថាការទស្សនារបស់អ្នកទាំងគ្នាហ្នឹងមិនមានការខឹងសប្បាយទេដោយសារតែខ្ញុំនិយាយនេះមិនបានប៉ះពាល់ដល់ណាទេគ្រាន់ខ្ញុំនិយាយលក្ខណៈមកលេងមកសប្បាយមកសប្បាយចឹងឯងចឹងអរគុណច្រើន goodbye.